បាទជំរាបសួរលោកគ្រូអ្នកគ្រូខ្ញុំបាទឈ្មោះលៃវិរៈជាគ្រូបង្រៀនមុខវិជ្ជាកณิตជាមកពីវិទ្យាល័យហ៊ុនសែនអូដរមន្តជ័យស្ថិតក្នុងខេត្តអូដរមន្តជ័យបាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញពីវីដេអូពីរបៀបនៃការប្រើប្រាស់កម្មវិធី Desmos បាទដើម្បីសិក្សាទៅលើមេគុណប្រទုសនៃសមីការបន្ទាត់ y = ax + b ដែលស្ថិតនៅក្នុងមេរៀនទី2សមីការបន្ទាត់ជំពូកទី4ធ្នាក់ទី10 បាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលគឺអឺនឹងដើម្បីដោះស្រាយនៅអឺឧទាហរណ៍មួយនេះយើងចូលទៅកាន់កម្មវិធីនឹងតែម្ដងបាទអញ្ចឹងយើងកលើកមើលនៅក្នុងនេះបាទវាមានកម្មវិធីជាច្រើនបាទយើងចុចមកយើងឃើញមានកម្មវិធី Dismiss បាទឬកម្មវិធីជាច្រើនស៊ីនសេងអញ្ចឹងយើងជ្រើសយកកម្មវិធី Dismiss មកប្រើប្រាស់បាទយើងចុចទៅលើវាបាទវានៅនឹងបង្ហាញផ្ទាំងមួយបាទ ចឹងទីមួយយើងមើលទៅលើពាក្យ input ប្រអប់នេះបាទសំដីវិចេញមកគឺមានប្រអប់មួយនេះបាទអញ្ចឹងយើងចុចទៅលើវាវានឹងបង្ហាញផ្ទាំងនៅខាងក្រោមដើម្បីវាបញ្ចូលបាទវាបញ្ចូលនៅសមីការបន្ទាត់អញ្ចឹងខ្ញុំនឹងវាបញ្ចូលសមីការបន្ទាត់ y ស្មើនឹង ax + b បាទ ax + b បាទយើងមើលតតាមនឹងមកបាទបន្តមកទៀតវាមានចេញពាក្យថា add slider A B ហើយ all អញ្ចឹងយើងចុចទាំង2មកទាំង all ទាំង2មកបាទបាទអញ្ចឹងក្នុងចំណុចនេះគឺវាបង្ហាញមករូបសមីការម្តតដែលគេឲ្យតម្លៃ A ស្មើ1 B ស្មើ1បាទអញ្ចឹងយើងអាចធ្វើការ slider នៃចំណុចតម្លៃ A ហើយនិងតម្លៃ B ដែលតម្លៃ A គឺជាមេគំតឹះបាទអញ្ចឹងយើងអាចចុចទៅលើសញ្ញា play នេះមកបាទចុចទៅលើ view វានឹងរត់ចល័តទៅលើតម្លៃ A ដែលជាមេគំតទៅនេះក្នុងសមីការបន្ទាត់បាទអញ្ចឹងយើងឃើញថាអឺក្នុងកម្មវិធីដេសម៉ូននេះយើងបាទយើងអាចសង់ក្រាបដូចងាយបាទគ្រាន់តែយើងវាយបញ្ចូលនៅសមីការបន្ទាត់បាទអញ្ចឹងវានឹងបង្ហាញរូបក្រាបនៅក្នុង plong coordinate បាទបាទក្នុងនេះដែលយើងអាចអឺ ដੋទធ្វើការបដូរពណ៌នៃរូបបន្តាត់នឹងដោយយើងចុចទៅលើពាក Setting នេះក្នុងសញ្ញានេះគឺសញ្ញាស្ពឺនឹងបាទបាទអញ្ចឹងយើងធ្វើការបដូរបាទយើងចុចទៅលើចំណុចនេះយើងមានពណ៌ជាច្រើនដែលយើងជ្រើសជ្រើសរយយកបាទតាមចំណងចំណុចជិតរបស់លោកគ្រូអ្នកគ្រូនិងបងប្អូនបាទអញ្ចឹងយើងយកមួយណាក៏បានឬក៏យើងចង់ជ្រើសយកបន្តាត់ដែលដាច់តាច់បាទ ဒီမှာវាចេញមិនទាត់របស់យើងវារៀងចំណុចរាយចំណុចដាច់ដាច់បាទបាទអញ្ចឹងយើងអាចប្រើការថយក្រោយបាទឬក៏មួយយ៉ាងទៀតយើងអាចប្រើការ slideer តម្លៃ B ហ្នឹងក៏បានដែរបាទអញ្ចឹងគឺតម្លៃ B ត្រូវបានរត់បាទអញ្ចឹងក្នុងចន្លោះនេះយើងអាចដាក់តម្លៃឲ្យវារត់ត្រឹមណាក៏បានតម្លៃ A តូចជាង A ធំជាង A ទៅតាមចំនួនចំណុចចិត្តបាទ បាទអញ្ចឹងវីដេអូរបស់ខ្ញុំបាទដល់ទីបញ្ចប់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា